សូមអរគុណគ្រប់ជំរាបសួរអំពុមីពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ចំពោះទឹកចិត្តនិងភក្តីភាពរបស់អ្នកដែលបានចូលមកទស្សនានៅក្នុង Channel Amazing Topic Pro បាទគ្រប់ជំរាបសួរនៅអត្ថបទព័ត៌មានថ្មីថ្មីបាទតែក្នុងនោះខ្ញុំបាទសូមបង្ហាញអារម្មណ៍អំពុមីពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននិងទស្សនានៅអត្ថបទព័ត៌មានតាក់ទងទៅនឹងលោកព្រឹទ្ធសវ័តដែលក្នុងនោះកំពូលតារាចម្រៀងរូបនេះបានពោលពាក្យមួយឃ្លាយ៉ាងចាក់ដោតទៅកាន់លោកអង្គញាលេងនវត្រាចង់ដឹងថាតើអត្ថន័យពាក្យនោះវាមានខ្លឹមសារយ៉ាងណានោះខ្ញុំបាទសូមលំអិតនៅអត្ថបទព័ត៌មាននេះដូចតទៅកំពូលតារាចម្រៀងលោកព្រឹទ្ធសវ័តធ្លាប់បាននិយាយថារូបលោកដែលប្រឡូកក្នុងអាជីពសិល្បៈជាងពាក់កណ្ដាលជីវិតទៅហើយនោះកម្រប្រើប្រាស់បណ្ដាញសង្គមដើម្បីបញ្ចេញព័ត៌មានផ្ទាល់ខ្លួនទៅកាន់មហាជនណាម្នាក់លើកលែងតែមានរឿងសំខាន់ឬអ្វីដែលកប់ជ្រៅនៅក្នុងចិត្តហើយដល់ពេលដែលត្រូវបញ្ចេញទើបបញ្ចេញជាក់ស្ដែងស្រាប់តែម្សិលមិញនេះរឿងនៅក្នុងចិត្តរបស់លោកត្រូវបានបញ្ចេញជាសាធារណៈតាមរយៈបណ្ដាញសង្គមលោកព្រឹទ្ធសវ័តបានបង្ហោះសារភ្ជាប់ជាមួយនឹងរូបភាពស្និទ្ធស្នាលមួយសញ្ញារបស់លោកនិងភរិយាអមជាមួយនឹងលោកអញ្ញាលេងនវត្រាដែលជាចាងវាងផលិតកម្ម Galaxy ដែលលោកបាននឹងកំពុងជ្រកកោននាពេលបច្ចុប្បន្នលោកព្រឹទ្ធសវ័តបានសរសេរនៅសំណេរមួយឃ្លាថាការយកចិត្តទុកដាក់របស់មេគឺជាក្តីសុខរបស់កូនចៅគេនៅមិនដឹងច្បាស់ទេថាតើមានការជ្រុំជ្រែងអ្វីខ្លះពីសំណាក់លោកអញ្ញាលេងនវត្រាដល់កំពូលតារាចម្រៀងរូបនេះទៅក្រៅពីអត្ថប្រយោជន៍ដែលមានចែងនៅក្នុងកងត្រាក្នុងនាមជាតារាចម្រៀងប្រចាំនៅក្នុងផលិតកម្ម Galaxy នវត្រានោះតើផលិតកម្មមួយនេះមានរឿងអ្វីទៅទើបធ្វើឲ្យលោកព្រះសវ័តត្រៃអរនិងបញ្ចេញសារយ៉ាងកម្របែបនេះតើតើទៅនឹងរឿងនេះចាងវាងផលិតកម្ម Galaxy លោកអង្គញាលេងនវត្រាលោកធ្លាប់បានបដិញ្ញាថារូបលោកនឹងចំណាយប្រាក់មួយចំនួនធំពីមុខជំនួយរបស់លោកទៅការវិនិយោគលើវិស័យបទចម្រៀងហើយលោកក៏ចំណាយពេលជាច្រើនជាមួយនឹងតារាចម្រៀងរបស់ខ្លួនគ្រប់រូបដើម្បីបំពេញក្តីស្រមៃរបស់ខ្លួនដែលស្រឡាញ់ចូលចិត្តសិល្បៈតែខ្លួនពុំមានសមត្ថភាពផ្នែកនេះទើបលោកជាយាមគៀងគររកអ្នកដែលមានសមត្ថភាពខាងសិល្បៈហើយជួយជ្រោមជ្រែងទាំងកម្លាំងកាយនិងថវិកាបាទនេះគឺជាសំណេរមួយយ៉ាងខ្លីតែនៃចាដោតរបស់លោកព្រះសវ័តដែលសំណេរនេះគឺជារឿងកម្រមួយរបស់លោកព្រះសវ័តដែលបានបញ្ចេញតាមរយៈបណ្ដាញសង្គមសំណេរមួយនេះគឺជាសំណេរដែលចេញពីចិត្តរបស់គាត់ផ្ទាល់ហើយមិនដឹងថាតើលោកអង្គញាលេងនវត្រាគាត់បានធ្វើអ្វីដែលជាការពេញចិត្តកំពូលតារាចម្រៀងរូបនេះទេរហូតដល់កំពូលតារាចម្រៀងរូបនេះបាននិយាយពាក្យចេញពីចិត្តមកថាការយកចិត្តទុកដាក់របស់មេគឺជាក្តីសុខរបស់កូនចៅបាទតើតើទៅនឹងលោកព្រះសវ័ននេះដែរខ្ញុំបាទក៏សូមលើកយកនៅអត្ថបទព័ត៌មានមួយទៀតដែរគឺតើតើទៅនឹងប្រភពអាកំបាំងមួយបានទម្លាយពីទ្រព្យសម្បត្តិរបស់លោកព្រះសវ័នថាមិនក្រោម30លានដុល្លារនោះទេបាទយើងនឹងហើយថាលោកព្រះសវ័តដែលហក់ចូលក្នុងផលិតកម្ម Galaxy នវត្រាដែលទើបនឹងចេញបတ်ថ្មីថ្មីហើយក៏ផ្ទុះការចាប់អារម្មណ៍ខ្លាំងដែរហើយថ្មីថ្មីនេះបានចេញតម្រុយមួយដែលមនុស្សស្មានតាកតើងទៅនឹងទ្រព្យសម្បត្តិរបស់លោកគឺមានការប៉ាន់ប្រមាណថាតារាចម្រៀងជួរមុខរបស់កម្ពុជាជាង2ទសវត្សនេះមានទ្រព្យសម្បត្តិមិនក្រោម30លានដុល្លារនោះទេប្រភពមិនបញ្ចេញអត្តសញ្ញាណមួយបានបង្ហើបពីរឿងនេះជាមួយនឹងការវិភាគផ្ទាល់ខ្លួនរបស់គេថាតារាចម្រៀងប្រុសរូបនេះមានចំណុចលេចធ្លោ10យ៉ាងដែលអាចឈរជាកំពូលតារាចម្រៀងប្រចាំប្រទេសហើយនោះគឺជាមូលហេតុចម្បងដែលលោកអាចឈរក្នុងតំណែងមួយនេះជាង2ទសវត្សរ៍គ្មានអ្នកបដូលបានហើយនៅក្នុងនោះមានបញ្ជាក់ពីទ្រព្យសម្បត្តិមហាសាលរបស់លោកយ៉ាងកម្រប្រភពលក្ខអត្តសញ្ញាណដែលនៅគៀកនឹងត្រនំបច្ចុប្បន្នរបស់លោកព្រះសវ័តបានលេចឡើងនៅគុណសម្បត្តិរបស់កម្ពូលតារាចម្រៀងនេះដែលប្រសិនតារាផ្សេងចង់ដណ្ដើមត្រូវយល់ពីចំណុចដូចខាងក្រោមទី1ត្រូវល្បីឲ្យបានរយៈពេលវែងជាងគាត់លើសពី30ឆ្នាំទី2គ្មានរឿងអាស្រូវនៅក្នុងសិល្បៈទី3សិលធម៌សជីវធម៌ទំនាក់ទំនងនៅក្នុងអាជីពសិល្បៈទី4តម្លៃចេញនៃការច្រៀងនៅក្រៅប្រទេសតម្លៃថ្លៃបើម្ចាស់កម្មវិធីនៅក្រៅប្រទេសហ៊ានជួលតាមដឹងគឺ 25,000 ដុល្លារនិងតម្លៃក្រុមការងារជិត20នាក់
chai vay cứ pi mơn đà la bản thảm tiệt bao mình group lạc khán biết sản vật mình tự tùl tiếp rắm xâm rạp ca can brand cứ thay phát lệch hỏi bảo khổng hôn đàn nụ mình group tam lạc khán rạp bảo lục biết sản vật xây lý thoa xây chi vị thoa phiếp sở chấp bắp biết sản vật mình tự tùl chỉ đại khát tu đâm lại thay bản ná cả đời tiếp rắm mối biết sản vật cứ chi cầm bút đà ra chấm riêng đa sản lãnh kết dục chuyện lời tiếp rắm bí ភាពផ្អែមល្ហែមបើកចំហនៅក្នុងគ្រួសារព្រានប្រដៅកូនប្រុសទាំងបីមានសិលធម៌សជីវធម៌ដើរតាមកន្លងផ្លូវដ៏ល្អជាគំរូដល់សង្គមជាតិទី8តារាចម្រៀងដែលមានទ្រព្យសម្បត្តិច្រើនជាងគេបានចំណូលពីសិល្បៈដែលមានទឹកប្រាក់សរុបមិនក្រោមពី30លានដុល្លារទេជាកំពូលតារាចម្រៀងដែលមិនចេះអួត មិនចេះសំញាញ់ស្ងប់ស្ងាត់មានរីសតនៅរតនគិរីប្រហែល100ហិកតាមានដីនៅជិតផ្លូវកប់ស្រូវដល់ផាតាមានផ្ទះនៅទូលគោកមានហាងនៅភ្នំពេញជិត3000ម៉ែត្រការ៉េមានស្ទូឌីយោផ្ទាល់ខ្លួន4កន្លែងនិងមានដីចម្ការរាប់រយហិកតាទី9អាយុជាង40ឆ្នាំទៅហើយនៅតែសង្ហាហើយក្មេងៗនៅតែតាមប្រកួតប្រជែងនិងសមត្ថភាពរបស់លោក ទី10ជាកម្ពុជារាជជំរៀងដែលមានប័ណ្ណល្បីល្បីច្រើនជាងគេរហូតទៅដល់3000ប័ណ្ណនៃចំណុចទី8ប្រភពអាកម្បាងបានបញ្ជាក់ពីទ្រព្យសម្បត្តិរបស់កម្ពុជារាជជំរៀងហើយរូបគេបានលើកឡើងថាការសម្រេចចិត្តរបស់ព្រះសិវៈចូលក្នុងកលាសីនវត្រាមិនមែនជាការសម្រេចចិត្តបែបកូនក្មេងនោះទេព្រះសិវៈគឺជាមនុស្សដែលចាស់ទុំនិងមានការគិតពិចារណាបានខ្ពស់ជាមនុស្សស្រឡាញ់កិត្តិយសធំបំផុត បាទហើយចំពោះអត្ថបទព័ត៌មាននេះដែរខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា